បានឃើញខ្មោចមែនណាបងមុននេះខ្ញុំឃើញអ្វីដែលឈរស្គមក្បែរទៅសហើយមកស្ទុះមកខ្ញុំលើកសំឡេងឆ្មាយំណាបងសាយមែនហើយមុននេះយើងក៏បានឃើញឆ្មាដែរនេះបងសាយបានឃើញឆ្មាដែរអូមានអាណាយើងអត់មានបាននិយាយអីទេហើយចុះអ្នកណាគេនិយាយជាមួយខ្ញុំគឺយើងក៏លឺដែរតែវាមិនមែនជាសំឡេងរបស់យើងទេបងសាខ្ញុំមានអារម្មណ៍ថាដូចជាមានខ្នងមនុស្សម្នាក់ទៀតណាបងនាងធីតាទៅនាងធីតាមកទៅហើយនាងសៅនឹងស្អីដែរហ่าនៅទីនេះយូរហើយមានខ្មោចមកពីណាអូយលោកយាយបើគ្រាន់តែអ្នកនាងធីតានិយាយប្រាប់ណាខ្ញុំមិនជឿទេតែនេះខ្ញុំបានឃើញច្បាស់នឹងភ្នែកណាលោកយាយគឺឃើញវាមកអង្គុយទល់ខ្នងខ្ញុំណាលោកយាយបានស្រែកឲ្យលោកយាយជួយដែរតែលោកយាយបែរជាមិនបើកទ្វារឲ្យពួកខ្ញុំនេះអត់បានដេកពេញមួយយប់ណាលោកយាយហើយបានហើយយើងមិនជឿទេគឺមិនជឿដាច់ខាតហើយនេះតើឆាប់នាំគ្នាឡើងទៅលុបមុខលុបមាត់បដូរសម្លៀកបំពាក់ហើយចង់នៅអង្គុយអោបគ្នាដល់ម៉ោងស្មារតីទៀតហ៎ពីដំបូងខ្ញុំគិតថាមកស្នាក់នៅទីនេះបានច្រើនថ្ងៃតែបែបនេះគឺខ្ញុំនៅមិនកើតទេណាលោកយាយហើយសៅជួយជូនខ្ញុំទៅបន្ទប់ទឹកតិចណាណែស្អីចេះហ៎នេះមេឃភ្លឺហើយនៅខ្លាចដល់ណាទៀតហើយនឹងសៅនឹងក៏អញ្ចឹងដែរតើឆាប់ទៅលុបមុខលុបមាត់ទៅធ្វើអាហារពេលព្រឹកយកមកឲ្យយើងតើពីអ្នកនេះវាស្អីវិញចេះនេះស្អីគេចេះថាបើនាងធីតាតែម្នាក់នោះវាមិនស្អីទេប៉ុន្តែសូម្បីតែនាងសៅក៏ឃើញដែរហេតុអីក៏មានរឿងអញ្ចឹងកើតឡើងណោះមិនគួរឲ្យជឿថាផ្ទះនេះមានខ្មោច
បងវិតបងតូហើយទៅណាបាត់ហើយនេះហើយបងតូមានរឿងធំហើយណាបងហើយទៅណាធីតាអូមានរឿងអីហ៎អូយបងតូនេះច្បាស់ជាត្រូវមកលោកយាយអីមែនទេអត់ទេណាបងវិតគឺផ្ទះលោកយាយមានខ្មោចថាម៉េចផ្ទះលោកយាយមានខ្មោចហ៎ប៉ុន្មានហ្នឹងហើយកាលយកមិញនេះគឺខ្មោចឡងខ្ញុំហើយនឹងបងសៅគឺមិនបានគេងពេញមួយយប់ណាបងហើយខ្ញុំគិតថាខ្ញុំនឹងមកគេងនៅទីនេះជាមួយនឹងបងទូហើយនឹងបងវិតដែរគេងនៅទីនេះមិនកើតពួកបងប្រុសចេះតែគេងកើតហើយនៅធីតាគេងមិនកើតទេនៅទីនេះហ៎ណែបើយល់ល្អវាដៃនាំគ្នាត្រឡប់ទៅភ្នំពេញវិញទៅអត់ទេខ្ញុំមិនព្រមទៅណាទាំងអស់ដល់រាបណាខ្ញុំមិនតន់រកផ្ទះស្រីនោះឃើញបងទូបងចាប់ប្រាប់ខ្ញុំមកថាផ្ទះស្រីនោះនៅណាខ្ញុំនឹងបានទៅបកស្រាយប្រាប់គេថាខ្ញុំជាសង្សាររបស់បងគឺពួកយើងស្រឡាញ់គ្នាយូរហើយណាអើយធីតាស្ដាប់បងណាបងទ្រាំនៅទីនេះតាមរយៈពេលខ្លីទៀតទេបងនឹងត្រឡប់ទៅវិញហើយរឿងក្មេងស្រីម្នាក់នោះបងគ្រាន់តែស្រឡាញ់គេបោកប្រាក់លេងសើចតែប៉ុណ្្នឹងឯងហើយលំងវិតលំងជួយបកស្រាយអីគឺមែនហ្នឹងហើយយល់ល្អពួកយើងត្រឡប់ទៅភ្នំពេញវិញសិនទៅហើយចំណាយឲ្យរឿងក្មេងស្រីម្នាក់នោះខ្ញុំនេះបាននិយាយជាមួយនឹងអាទូរួចរាល់ហើយអាទូនេះគេប្រាប់ខ្ញុំហើយថាគេមិនដែលស្រឡាញ់អ្នកណាស្មោះក្រៅពីធីតានោះទេប៉ុន្មានទេបងទូបើអញ្ចឹងបងចាប់សន្យាជាមួយនឹងខ្ញុំភ្លាមទៅថាបងស្រឡាញ់ខ្ញុំតែម្នាក់គាត់ហើយនឹងរៀបការជាមួយនឹងខ្ញុំនៅពេលណាដែលលោកយាយបច្ចុយធំគាត់បកគលគេមរណៈឲ្យណាទៅអូខេសន្យាក៏បានធ្វើយ៉ាងណាឲ្យតាធីតានឹងព្រមត្រឡប់ទៅភ្នំពេញវិញសិនទៅហើយមិនចាំបាច់មកទីនេះវិញនោះទេបើមិនចឹងទេលោកយាយដាក់ពិន័យបងទៀតមិនខានទេអញ្ចឹងក៏បានខ្ញុំយល់ថាខ្ញុំឈប់មកផ្ទះលោកយាយនេះទៀតហើយព្រោះបើសិនជាខ្ញុំជួបរឿងដូចការប្រយោគមិញទៀតនោះហើយខ្ញុំប្រកាសជាអាយុខ្លីមិនខាននោះទេណាមែនហ្នឹងហើយរួចបើយល់ល្អធីតាគួរតែបំភ្លេចអាទូចោលទៅនេះបងមាននិយាយថាម៉េចគឺខ្ញុំចង់ឲ្យធីតានេះបំភ្លេចអាលបងទូចោលទៅព្រោះថាខ្ញុំជាមិត្តភក្តិរបស់វាជាច្រើនឆ្នាំហើយខ្ញុំស្គាល់ពីចរិតអាទូច្បាស់ណាស់វាមិនដែលស្រឡាញ់មនុស្សស្រីណាស្មោះនោះទេចំពោះរឿងនេះខ្ញុំក៏ដឹងថាបងទូគាត់ខលម្យ៉ាងគឺគាត់មានស្រីតាមស្រឡាញ់គាត់ច្រើនណាស់តែមិនដឹងជាយ៉ាងម៉េចនោះទេគឺខ្ញុំនេះស្រឡាញ់គាត់ខ្លាំងណាស់ហើយខ្ញុំក៏មិនដែលដាក់ចិត្តស្រឡាញ់បរិះណាកាលពីមុនមកដែរបើអញ្ចឹងខ្ញុំក៏មិនដឹងនិយាយថាម៉េចដែរតែខ្ញុំខ្លាចតែថ្ងៃណាមួយនោះធីតាត្រូវខូចចិត្តដោយសារតែវាអត់ទេខ្ញុំនឹងតស៊ូខ្ញុំនឹងយកឈ្នះចិត្តមនុស្សស្រីដែលតាមស្រឡាញ់មងទូទាំងអស់ឲ្យបានវិតចាំតែមើលចុះណាតោះចឹងឡើង
ថយចេះនេះហេទៅណាបាត់ហើយចេះនេះហើយនេះខ្ញុំថាធ្វើលេងនេះស្រាប់តែលងមែនតែនហ្មងទំដេកមកសលេតចិត្តភ្លឺនឹងទៅsẽតាក់បើកភ្នែកមកឲ្យមនុស្សក្នុងផ្ទះហ្នឹងបាត់ទៅណាអស់ទៅណោះហើយទៅណាពេលខ្ញុំក្បែរលោកយាយប្រាបើជាអៀនហើយភ័យនាងសៅនាងសៅអត់លឺមាត់ទៀតទៅណាបាត់ចេះទៅណាទៅនាងសៅណានាងសៅទៅណាបាត់ចេះនាងសៅនាងសៅហើយចុះមុខនាងសៅឯងនេះមុខនាងសៅឯងមិនក៏ដូចជាបុកផាដាច់ទឹកពី3អាទិត្យមកហើយអញ្ចឹងហ៎មីងហើយនេះមីងមិនដឹងទេថាយប់មិញនេះគឺខ្មោចវាបន្លងខ្ញុំណាមីងហាស្អីគេខ្មោចលងអីនាងសៅខ្មោចលងគឺពីដំបូងខ្ញុំគិតថាអ្នកនាងធីតាគេនិយាយលេងតែគឺទីបំផុតគឺខ្ញុំបានឃើញខ្មោចវាមកអង្គុយទល់ខ្នងជាមួយពួកខ្ញុំតែម្ដងណាមីងនាងសៅខ្មោចមកអង្គុយទល់ខ្នងមែនអីនាងសៅហ៎គឺពិតមែនហើយណាមីងហើយនេះទោះជាខ្ញុំនិយាយបញ្យល់យ៉ាងណាក៏នាងមកគេមិនជឿខ្ញុំដែរគឺផ្ទះនេះគឺពិតជាមានខ្មោចមែនណាមីងម្យ៉ាងកន្លងមកខ្ញុំធ្លាប់តែដេកនៅលើផ្ទះខ្ញុំទៅតែចុះមកដេកខាងក្រោមកាលពីយប់មិញនឹងឯងអញ្ចឹងតើបានជាកដោវាចេះតែនិយាយថាខ្លាចខ្មោចនោះអូយនាងសៅពីដំបងមីងគិតថាធ្វើលេងទេស្រាប់តែក្រោយមកគឺខ្មោចឆ្មាគឺវាលងមែនតែនគឺខ្មោចឆ្មាគឺវាលងមែនតែនមីងហើយនេះមីងនិយាយពីរឿងស្អីហ្នឹងនាងសៅនិយាយអញ្ចឹងណែអ្នកនាងធីតាទៅណាបាត់អីគឺអ្នកនាងធីតានឹងមិត្តភ័ក្ដិលោកពីទូម្នាក់ទៀតនោះគេទៅបាត់ហើយប្រហែលជាមិនហ៊ានមកទីនេះទៀតទេទៅបាត់ហើយហ៎អញ្ចឹងបានសេចក្តីសារគម្រោងការខ្ញុំគឺបានសម្រេចហើយនេះមីងគាត់និយាយពីស្អីនោះអត់យល់នេះខ្ញុំឲ្យទៅលុតជង្គង់លើសម្បកខ្នោទូលដៃឡើងលើអស់ក៏ព្រឹកធំទៅហើយហេតុអីក៏គេមិនរអ៊ូមិនត្រឹមតែប៉ុណ្ណោះទេគេនៅតែញញឹមឌឺដងដាក់ខ្ញុំទៀតមិនចេះលោកយាយនេះម៉ោងប្រហែលហើយហ្នឹងលោកយាយអត់ឃ្លានបាយទេឬយ៉ាងម៉េចបើថាពិបាកពេកឲ្យខ្ញុំទៅលុតជង្គង់លើសម្បកខ្នោក្នុងបន្ទប់របស់និយាយតែម្ដងទៅហីយើនេះនៅមានមុខមកឌឺឲ្យយាយទៀតហ៎ហាក់អត់មានឆ្ងល់ទេថាហេតុអីទៅបានជាយាយដាក់តនកម្មឲ្យឯងបន្លិតជង្គង់នៅលើសម្បកខ្នោអញ្ចឹងហ៎អើយលោកយាយខ្ញុំគិតថាវិធីនេះវាដូចជាចាស់កំរិលពេកហើយលោកយាយគួរតែរកវិធីអីថ្មីដើម្បីដាក់ពិន័យខ្ញុំវិញទៅវាល្អជាងអីនេះយើងបានប្រាប់ឯងហើយណាថាពេលដែលមកនៅផ្ទះរបស់យើងហាមមិនឲ្យញ៉ែស្រីទេហ
ហើយហេតុអីបានជាទៅលួចតាក់តងជាមួយនឹងកូនក្រមុំអ្នកស្រុកអ្នកភូមិណាស្អីក៏មិនដឹងហើយមិនត្រឹមតែប៉ុណ្ណោះនៅហៅគ្នាមកញ៉ាយគ្នាប្រពាក់ប្រពន្ធពេញផ្ទះយាយទៀតចឹងបានសេចក្តីថាឯងធ្វើកំហុសធ្ងន់ណាស់តើដឹងទេហានេះលោកយាយចង់សម្ដៅទៅលើអូនធីតាហ្នឹងមែនត្រូវហើយក្រែងយាយបាននិយាយច្រើនដងហើយថាកុំឲ្យគេមកទៀតហេតុអីក៏គេនៅតែមកមានណាលោកយាយខ្ញុំអត់មានបានទូរស័ព្ទហៅអូនធីតាឲ្យគេមកនោះទេតែគេខ្លួនឯងគេស្រឡាញ់ខ្ញុំមកពីខ្ញុំនឹងគឺជាប្រុសសង្ហាមានមុនស្នេហ៍អញ្ចឹងហើយបានជាមានស្រីៗតាមស្រឡាញ់ខ្ញុំច្រើនហ្នឹងណាលោកយាយហើយយើងខ្ពើមណាស់ណែមនុស្សប្រុសធន់ដូចឯងនេះហ៎សូម្បីតែជើងយើងណាក៏មិនឲ្យប៉ះផងហើយលោកអើយយ៉ាប់ណាស់អាខូចក៏ខូចអាខ្ជិលនោះក៏ខ្ជិលទៀតហើយអាយុប៉ុណ្ណឹងហើយនៅមិនទាន់ដឹងថាខ្យល់នឹងវាបក់ពីទិសខាងណាទៅណាផងអេហេតុអីក៏លោកយាយដឹងថាខ្ញុំនឹងមិនដឹងខ្យល់អីបើសិនជាខ្ញុំមិនដឹងខ្យល់ចុះហេតុអីបានជាខ្ញុំមានស្រីតាមស្រឡាញ់ច្រើនយ៉ាងនេះតែនេះម៉ោង1ណាលោកយាយមិនឃ្លានបាយខ្លះទេឬយ៉ាងម៉េចប្រយ័ត្នខ្យល់ណាលោកយាយកុំភ្លេចថាលោកយាយគឺជាមនុស្សចាស់មិនមែនក្មេងទេអេនេះគេនិយាយត្រូវតានេះរវល់ទៅចង់ឈ្នះគេពេកក៏ភ្លេចថាខ្លួនឯងកំពុងតែដើរតួជាយាយចាស់ហើយមែនហើយអញ្ចឹងយាយរត់ទៅសម្រាប់ហើយទទួលទានអាហារថ្ងៃត្រង់ហើយប៉ុន្តែឯងមិនឲ្យសម្រាប់ទេគឺត្រូវតែលុតជង្គង់នៅទីនេះហើយពីនេះមិនឲ្យញ៉ាំអាហារថ្ងៃត្រង់ទេឮទេនៅទីនេះហើយបន្តិចទៀតយាយត្រឡប់មកវិញណាបាទលោកយាយអូយទៅបាត់ហើយហ៎អូយអាយអូយទៅក្បាលកញ្ចក់វាមកហើយលោកអើយអូយទៅក្បាលកញ្ចក់អស់ហើយអបទូគឺខ្ញុំដល់អូយឯងទេយោយស្មានថាអ្នកណាគេគឺខ្ញុំមកយូរហើយខ្ញុំបានឃើញលោកយាយកំពុងតែនិយាយជាមួយនឹងបងទើបបានជាខ្ញុំមិនហ៊ានបង្ហាញខ្លួននេះតើបងមានបញ្ហាអីតើមែនទេអើយលោកយាយធ្វើបាបបងតើមែនទេបងសេហាបើសិនជាមានចិត្តណាអាចជួយរកបាយឲ្យបងតិចបានទេពីព្រោះថាលោកយាយដាក់ពីណីមិនឲ្យបងញ៉ាំបាយថ្ងៃត្រង់ទេណាថាម៉េចនេះបានសេចក្តីថាបងមិនទាន់ញ៉ាំបាយទេគឺនៅទេពេលខ្ញុំក្បែរលោកយាយប្រាបែរជាអៀនហើយភ័យនេះកំពុងតែឃ្លានចង់ដាច់ពោះវៀនទៅហើយណាបើអញ្ចឹងចាំផ្លែតចាំខ្ញុំទៅផ្សារទិញបាយយកមកឲ្យបងញ៉ាំហ្នឹងហើយឲ្យឆាប់ឡើងទៅណាកុំឲ្យលោកយាយមកតន់បើអញ្ចឹងចាំផ្លែតណាបងមើលតបងពីទូគាត់អាណិតខ្លាំងណាស់លោកយាយពីជ្រួយធំគាត់កាចខ្លាំងយ៉ាងនេះខ្ញុំកោតតែបងត្រូវបានទេកាលពីថ្ងៃមុននោះខ្ញុំក៏បានជួបនឹងលោកយាយពីជ្រួយធំម្ដងដែរ
ហើយគាត់បានស្ដីខ្ញុំច្រើនណាស់គាត់មិនអនុញ្ញាតឲ្យខ្ញុំមកទីម្ដងទៀតទេប៉ុន្តែខ្ញុំនៅតែមិនអស់ចិត្តពីព្រោះខ្ញុំចង់ដឹងថាតើលោកយាយពីជ្រួយធំគាត់យកមុជរបស់ខ្ញុំទៅលាក់ទុកនៅកន្លែងណាអរគុណច្រើនទេហាបាទបងតែខ្ញុំឃើញពេលវេលាច្រើនទេឯងត្រឡប់ទៅវិញសិនណាពីព្រោះលោកយាយបាននិយាយថាគាត់ទៅភាសាបាយថ្ងៃត្រង់តែមួយផ្លែទេប្រកាសជាត្រឡប់មកវិញមិនខានសុំទោសផងណាដែលបានគួរសមបងពីទូហើយចុះនេះបងឯងទៅណាគឺទៅពេញតួនាទីបងពីទូហើយនេះបងកំពុងធ្វើស្អីអេហើយនេះឯងមិនឃើញទេអីគឺលុតជង្គង់លើសបកខ្នោហ្នឹងណាលោកយាយគាត់និយាយថាមិនឲ្យខ្ញុំញ៉ាំបាយហើយឲ្យមកលុតជង្គង់នៅទីនេះបើសិនជាគាត់ត្រឡប់មកវិញមិនឃើញទេគាត់ជាបណ្ដៃធូនជាងនេះមិនខានទេបងពីទូហើយបងពីទូទៅវិញសិនណាបងសីហាប្រយ័ត្នតែលោកយាយមកទាន់គឺវីវោមិនខានទេអញ្ចឹងក៏បានប៉ុន្តែថ្ងៃស្អែកខ្ញុំមកម្ដងទៀតបងពីទូហើយបងពីទូក៏តបងទ្រាំបានទៅវិញសិនទៅណាលោកយាយនេះចាំមើលថាពេលដែលលោកយាយត្រឡប់មកវិញឃើញខ្ញុំលុតជង្គង់បែបនេះតើលោកយាយអាណិតខ្ញុំអត់ណោះលោកយាយក្មេងអូយធួយនេះស្មានតែគេទៅណាបាត់ទេតាហើយនៅលឹកជង្គង់នៅនឹងដដែលហ្នឹងងាប់ហើយអត់តន់បាយអត់តន់ទឹកផងតិចងាប់កូនគេទៅធ្វើបានល្អណាស់ណាគោរពវិន័យបែបនេះទៅគេហៅថាក្មេងល្អណាលោកយាយឲ្យខ្ញុំលុតជង្គង់ក្នុងបន្ទប់របស់លោកយាយតែម្ដងទៅអីដើម្បីកុំឲ្យលោកយាយពិបាកអញ្ជើញទៅមកយាយណែខំតែតសើហើយមកនិយាយបែបនេះឲ្យយាយមកចង់បញ្ចុះប្រសោកមែនទេតិចត្រូវឥឡូវហើយហាបាទអត់ទេលោកយាយកាប់ទៅខ្ញុំខុសមែនខ្ញុំសមតែត្រូវបានទទួលពីនៃពីលោកយាយបែបនេះហើយល្អហើយអញ្ចឹងហ៎ហើយក៏គោរពវិន័យបានល្អដែរអញ្ចឹងអាចសម្រាប់បានហើយចាប់ក្រោកឡើងអូយខ្ទេចក្បាលជង្គង់ខ្ញុំអស់ហើយតែអីទេយ៉ាងណាឲ្យតែលោកយាយសរសើរខ្ញុំទៅបានណាណែយាយអញ្ចឹងឃ្លានបាយហើយនៅហ៎អត់ឃ្លានទេពួកទឹមបាយរួចអត់ទេគឺអត់តាំងពីព្រឹកប៉ុន្តែបានឃើញមុខលោកយាយគឺចាក់ហេតុបាយល្មមបានហើយឥឡូវនិយាយពីរឿងមេលេខវិញតើមេលេខចាំអស់ហើយនៅហ៎មេលេខទាំងអស់ហើយលោកយាយមេលេខលោកយាយមេលេខចាំអស់ហើយបើចាំអស់ហើយឥឡូវសូត្រមេ5មកយាយស្ដាប់មកមេ5ហ៎លោកយាយចាំស្ដាប់ណា5ម្ដង5 7ដង10 8ដង15 9ដង20 5ដង25 5 6ដង30 5 7ដង35 5 8ដង40 5 9ដង45 5 10ដង50មេលេខឃើញថាចាំបានល្អហើយតាឥឡូវមកសាកសោតភ្ជញ្ជនៈទាំង33តួឲ្យយាយម្ដងមើលបានកខកខងចឆចឆញ
ដថដូថូណតថតូថូណូបផពផមយោរលវសហឡអ អេណែល្អណាស់តាមេលេខក៏ចាំបានល្អជន់ជាអ្នក33តួក៏សតបានត្រឹមត្រូវអញ្ចឹងមានន័យថាអភិវឌ្ឍខ្លួនបានល្អខ្លះហើយឥឡូវចេះយាយចង់ស្ដាប់ឯងច្រៀងចម្រៀងបទគ្រប់ទង់ជាតិឲ្យយាយស្ដាប់បន្តិចមើលមកឲ្យលឿនឡើង អូគឺអត់បានត្រៀមសម្លេងដើម្បីច្រៀងបទគ្រប់ទង់ជាតិទេលោកយាយខ្ញុំសុំច្រៀងបទថ្មីបានទេលោកយាយ បទស្អីបទថ្មីស្អីឯងហ៎ បាទគឺបទលោកយាយកំពូលស្នេហ៍គឺបទថ្មីណាលោកយាយបទថ្មី ពេលខ្ញុំក្បែរលោកយាយប្រា ណែបានហើយយាយហាមណាទោះបីជាបទចេញថ្មីស្អីក៏ដោយក៏យាយមិនឲ្យច្រៀងដែរបទស្អីចេញថ្មីស្អីគ្រាន់តែចំណងជើងណាក៏ចម្លែកដែរបានហើយយាយទៅសិនហើយតែថ្ងៃក្រោយត្រូវតែរៀនច្រៀងបទគោរពទង់ជាតិឲ្យយាយស្ដាប់ឮទេយាយទៅហើយ ត្រូវចំណុចហើយបើលោកយាយនៅក្មេងហើយស្អាតបែបនេះគួរតែហៅថាលោកយាយកំពូលស្នេហ៍ទៅវាត្រូវជាងអី ก็มารยาทนั่นคือจุ่มไล่ไปแล้วเนาะตัวใบจีขยุ้มดับไปไหนเกยอย่างนาเพื่อบ้าเกยอย่างนาก็แก้มันตะกัวบอกจะรับตัดต้นด้วยกับไปมุนให้ท่านตั้งใจเบียดพลายติดไอ้เกยมุนนั้นจังเชียงบอดหลกใจกับปูแซ่ติดให้มาจ้าบอดดาวบอดแกนั่งเนี่ยนาแกบอดไอ้ก็จุ่มไล่ไหมนี่ซ่าเอ้ยแค่นั้นเนี่ยให้เนี่ยให้เคลียร์เมนกาไอ้นังมาเนี่ยโอ้ยนี่เคลียร์ตัวแต่งวยตะขาวนะพลักกะให้กระทำสงอมเด่นติ๊กให้เธอไอ้นังให้ไหนเนี่ยเคยในแต่mấy nhà mấy lư đôi chỉ quạt hạt tập té à hay mình tập té mới còn tập nhở kia còn cho bạn đây tay môn nín lư đôi quạt hạt từ ao bơm té nắng này ngặt ở chiếp tập phần này phải chỉ có miền nhận nam màu đồng khăn tiền lùi khi nhóm tiền tê những sao những mò cha ô nụ mấy nhận con máu với nhà ta từ nặng bật hình chết những sao những mắt mình những mò hay cho cây miếng tha tập tập teo với nhỉ ui nhận nán vậy thay dương tập tập teo vĩnh dương khoản tại trong tờ ớt mơ tá còn vân tay ớt miên khơi nhận nam mà tạm tiền lời dương tiệt thế na mình mất mình hay sẽ kê mình chạp rạp nhưng mà tham mà dẫn này mình ban tình giấy sẽ clash mỗi lục bị tú nè anh xua say anh trong xua dương bị say nè mình nhỉ bà sân chỉ riêng nè bay ca để xa mình nhé nhưng bắt chỉ mình ăn được rồi mình tệ vì pro tham mà dạng nè lộc bị tu cốt giấy ấy phơi ấy play khlang anh á
យាយចោតប្រកាន់ថាយើងនេះយកការពិតទៅប្រាប់ក្មួយពីទូនឹងដើម្បីយកលេសចង់ដេញយើងចេញពីផ្ទះហ្នឹងមែនអត់ អូយខ្ញុំអត់បាននិយាយមានន័យអញ្ចឹងទេខ្ញុំគ្រាន់តែនិយាយអត់មានបានចាប់ប្រកាន់មីងថាមីងនិយាយអញ្ចឹងណាប៉ុន្តែបើសិនជាមីងអត់និយាយជាមួយនឹងលោកពីទូមែនឥឡូវមីងស្បត់ណា ស្អីគេស្បត់ហើយញឹងមុចឯងហ្នឹងជឿលើពាក្យសម្បត្តិដែរងាប់បាយពាក្យសម្បត្តិណាគេថាគឺជាពាក្យទាល់ច្រក បើអញ្ចឹងល្អហើយបើសិនជាមីងពិតជាអត់បាននិយាយអីជាមួយនឹងលោកពីទូមែននោះអញ្ចឹងមីងស្បត់ណា ចង់ឲ្យយើងស្បត់ដែរចឹងក៏បានដែរឥឡូវយើងសុំស្បត់ថាអញ្ចេះសុំស្បត់ឲ្យយើងណាកធឺកតុយលេខឲ្យរាល់ថ្ងៃមក មីងអញ្ចឹងមានន័យថាមីងសារភាពឯមែនទេ ស្អីគេសារភាពស្អីមិញនឹងចង់ឲ្យយើងស្បត់ឥឡូវយើងស្បត់ឲ្យនៅរកអីទៀតហានេះដើម្បីរលេះដេញយើងចេញពីផ្ទះនេះបន្តិចយករឿងនេះមកដាក់បន្តិចយករឿងនេះមកដាក់មិនចង់ឲ្យយើងងាប់ទេណែបើចង់ឲ្យយើងងាប់ឯងនឹងទៅអុជធុបបានទៅឲ្យយើងងាប់ទៅងាប់ហើយនេះយើងអត់ចង់ចេញពីផ្ទះហ្នឹងទេនៅផ្ទះនេះវាមានតែអស់អីមែនអត់ចេញមិនដែរយើងអត់ចេញ